ឲ្យឈឺចាប់អ្នកណាខ្លះដែលបានឃើញអ្នកណាខ្លះដែលបានស្ដាប់អ្នកណាខ្លះដែលចងចាំអ្នកណាខ្លះដែលបានភ្លេចស្រក់ទឹកភ្នែកស្រែកទាមទារដើម្បីចង់បានសិទ្ធិ9ឆ្នាំកន្លងផុតបន្សល់នៅទុកដល់ក្រមក្រៀមទឹកទឹកភាពដល់អានិច្ចាកាយាពុះពេញដោយឈាមអ្នកខ្លះបាត់ខ្លួនស្ងាត់ស្ងៀមទាំងគ្មានដំណឹងរស័តអណ្ដែតដល់ទីណាក៏គ្មានអ្នកណាដឹងរងចាំទីតែធัว9ឆ្នាំកន្លងទៅអស់រយៈពេលជាយូរគ្មានអ្នកទទួលខុសត្រូវទន្ទឹងនឹងមុំៃចង់បានដំណោះស្រាយព្យាយាមរកគ្រប់វិធីស្នើសុំនិងផ្សព្វផ្សាយចង់មានគ្មានអ្នកណាចង់ក្រតែគុំលីខតតែងឲ្យវាស្នាយើងមិនល្អយកកំឡុងបដូរយកកំរៃប្រឹងរស់រស់ទាំងត្រដោសង្ឃឹមថាថ្ងៃមុខនឹងឈប់ខ្លាចជាទីសកលខ្ញុំលើកហាត់ថាបត់នេត្រាខ្ញុំសេចក្ដីសូមឲ្យផុតរឿងទាំងអស់រស់នៅមិនខ្លាចរអាញញឹមឲ្យផ្ដល់កំឡុងចិត្តឲ្យកំពុងរឿងប្រាជ្ញាយកចំណេះដល់ស្រ័យចំណងប្រឡងនឹងបញ្ហា2014ឈឺចាប់បេះដូងអង្រួនព្រឹត្តិការណ៍ផ្លូវវែងស្រេងហាក់ដូចគុំនុំគុំគួនតវ៉ារឿងប្រាក់ឈ្នួលដើម្បីតែជីវភាពអ្នកតស៊ូដើម្បីសិទ្ធដើម្បីសេរីភាពស្វែងរកនៅយុត្តិធម៌ពពេញដោយឧបសគ្គឯណាអ្នកទទួលខុសត្រូវលើផ្លូវដែលគ្រោះថ្នាក់នៅក្នុងស្ថានភាពដែលកំពុងតែវឹកវរបាតកោបានប៉ះទង្គិចជាមួយអាញាធោបង្កជាហិង្សារងគ្រោះអាយុជីវិតមានអ្នកស្លាប់មានអ្នករបួសឈឺចាប់ទាំងកាយចិត្តខ្ញុំសូមរំលឹកដល់វីរភាពកម្មករដែលពលីអាយុជីវិតបថយបឋានទាំងត្រដោចង់មានគ្មានអ្នកណាចង់ក្រតែគុំលីខតតែងឲ្យវាស្នាយើងមិនល្អយកកំឡុងបដូរយកកំរៃប្រឹងរស់រស់ទាំងត្រដោសង្ឃឹមថាថ្ងៃមុខនឹងឈប់ខ្លាចជាទីសកលខ្ញុំលើកហាត់ថាបត់នេត្រាខ្ញុំសេចក្ដីសូមឲ្យផុតរឿងទាំងអស់រស់នៅមិនខ្លាចរអាញញឹមឲ្យផ្ដល់កម្លាំងចិត្តឲ្យកំពុងរឿងប្រាជ្ញាយកចំណេះដល់ស្រ័យចំណងប្រឡងនឹងបញ្ហាជាច្រើនអ្នកប្រមូលផ្ដុំហើយតវ៉ាបាត់តកធ្វើបាត់តកម្មបាត់តកម្មអហិង្សាឈាមស្រោចលើធរណីដេកដួលទៅលើដីអ្នកណាខ្លះដែលនៅចាំបាត់តកម្មលើដងវិថីរងគ្រោះអាយុតិធัวបាត់បងអាយុជីវិតមានអារម្មណ៍ថាសង្វេគកែវភ្នែកឃើញការពិតគឺមិនអាចបំភ្លេចបានដកជាប់ក្នុងខួរក្បាលអ្នកដែលរស់ចាំយុត្តិធម៌អ្នកដែលស្លាប់ជួបយមបាលខ្ញុំរំលឹកដល់កម្មករសហជីពទាំងឆ្ងាយចិត្តជួយស្នើសុំនៅការងារឲ្យមានការគោរពសិទ្ធិចង់បាននៅអ្វីដែលហៅថាសេរីភាពសិទ្ធិមនុស្សសិទ្ធិការងារយ៉ាងណាឲ្យមានរបៀបចង់មានគ្មានអ្នកណាចង់ក្រតែគុំលីខតតែងឲ្យវាស្នាយើងមិនល្អយកកំឡុងបដូរយកកំរៃប្រឹងរស់រស់ទាំងត្រដោសង្ឃឹមថាថ្ងៃមុខនឹងឈប់ខ្លាចជាទីសកលខ្ញុំលើកហាត់ថាបត់នេត្រាខ្ញុំសេចក្ដីសូមឲ្យផុតរឿងទាំងអស់រស់នៅមិនខ្លាចរអាញញឹមឲ្យផ្ដល់កម្លាំងចិត្តឲ្យកំពុងរឿងប្រាជ្ញាយកចំណេះដល់ស្រ័យចំណងប្រឡងនឹងបញ្ហា